Good afternoon บងបងទាំងអស់គ្នាឥឡូវនេះម៉ោង2ថ្ងៃហើយខ្ញុំកំពុងតែដើរលឿនខ្មើតសំដៅទៅកន្លែងលក់ម្ហូបប៉ុន្តែមើលកែវទឹកគេស្អាតស្អាតតែចាំមកវិញចាំរកទិញមួយជាដំបូងហ្នឹងខ្ញុំទៅដូរយក voucher សិនពួកឯងខ្ញុំសំបន្ទុកបាន400ណាដូរទៅបានជា voucher 20ដុល្លារចឹងអានេះជាសាច់ប្រាក់បបងហើយនេះជាថ្ងៃ expire នេះចង់បញ្ចប់បងពីបងនេះគេដឹងថាខែ6ម៉ោងចាអរគុណអរខ្ញុំដើរទិញម្ហូបហើយចាំដល់ផ្ទះចាំថតបង្ហាញជូនបងប្អូនមើលឥឡូវនេះខ្ញុំមកវល់កងយករង្វាន់សិនដោយសារខ្ញុំបានទិញផលិតផលក្នុងស្រុកគេមានកម្មវិធីវល់កងខ្ញុំវល់បានអង្ករ2គីឡូអង្ករផ្កាល្មៀតឥឡូវរៀបចំទុកដាក់អីវ៉ាន់ម្ហូបនឹងចូលឡានប៉ុកថ្ងៃនេះអស់បន្លែញ៉ាំមកលេងហ្មងនៅសល់តែសាច់មាន់ដែលខ្ញុំធ្វើថ្ងៃមុនហ្នឹងបងប្អូនហើយនឹងឆ្អឹងស៊ុបសាច់ជ្រូកអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំទិញបន្លែហៀងឆានខ្ញុំទិញតសាច់ថៃមួយមុខហើយនឹងសាច់គោម្ដុំសម្រាប់អូននេះអត់ទិញសាច់ឆ្អឹងនេះដោយសារសាច់នៅសល់គូសំដែរតោះមកមើលម្ហូបខ្ញុំទាំងអស់គ្នាខ្ញុំទិញបានម្រែក្រដឆៃថៅតសក់ហើយខ្ញីនឹងសម្រាប់ធ្វើជ្រក់មានពេញប៉ោះហើយពោតហើយដបទឹកមួយគេចុះតម្លៃសក់3រៀលជាងហើយនឹងតៅហ៊ូហើយអានេះទៅជាកដោហើយនឹងសដាយបដោះពណ៌លឿងហើយនឹងសដាយពណ៌បៃតងជីខ្ទឹមហើយអានេះគឺជាផ្សិតទឹកដោះគោហើយនឹងស្ពៃបុកគោហើយនឹងម្ទេសហាវ៉ៃហ្នឹងគឺសល់តែមកកញ្ចប់នឹងគត់ឡើងជ្រួញអស់លេងហ្មងបាយក្តោបតលងប្រាំងខ្ទឹមប្រាំងហើយនឹងក្រូចឆ្មាផ្នែកសាច់ខ្ញុំទិញបានត្រីសាលម៉ុនកញ្ចប់ទូចហើយនឹងសាច់គោម្ដុំហើយអាត្រីសាលម៉ុនដុំធំហ្នឹងបីកញ្ចប់ហ្នឹងវា1គីឡូឥឡូវនេះម៉ោង3កន្លះហើយខ្ញុំចាប់ផ្ដើមញ៉ាំអាហារពេលល្ងាចខ្ញុំទិញត្រីសាលម៉ុនតែគេហាន់ហើយស្រាប់ហ្នឹងមកប្រអប់ហ្នឹង3ដុល្លារ5កាក់ខ្ញុំយកមកញ៉ាំជាមួយនឹងគ្រាប់អាលឹកហើយនឹងគ្រាប់ជូករត់ជាអាហារពេលល្ងាចហើយតខ្ញុំចប់អាហារល្ងាចថ្មង4ខ្ញុំញ៉ាំអានឹងហើយខ្ញុំញ៉ាំផ្លែឈើខ្លះដើម្បីឲ្យឆ្អែតមានស្ត្រូប៊េរីហើយនឹងមង្ឃុតស្ត្រូប៊េរីហ្នឹងឆ្ងាញ់ណាស់ឡើងផ្អែមហ្មងវាធំណាស់ហើយអានេះមង្ឃុតខ្មែរយើងហ៎បងប្អូនឡើងល្អហ្មងអត់មានស្អុយអីមួយទេវាថ្មីថ្មីស្រស់ស្រស់មិញមុនញ៉ាំអាហារល្ងាចខ្ញុំភ្លេចញ៉ាំទឹកខ្មេះប៉ោមកឡើយញ៉ាំហើយញ៉ាំវាតាមក្រោយភ្លាមភ្លាមក៏បានដែរដើម្បីជួយរំលាយអាហារនិងឲ្យរាងកាយយើងស្រូបយកសារធាតុចំពីអាហារនិងផ្ដល់ផលប្រយោជន៍ផ្សេងៗជាច្រើនទៀតសុខភាពនេះជាបន្លែដែលខ្ញុំបានលាងហើយខ្ញុំបានលាងវាជាមួយនឹងទឹកខ្មេះហើយនឹងទឹកចម្រោះស្អាតហើយអស់ហើយខ្ញុំរៀបវាបាន3ថាពេញប៉ោះខ្ញុំបេះយកក្បាលវាចេញហើយម្ទេសហាវ៉ៃហ្នឹងខ្ញុំចិតវាហើយហើយនឹងដូចជាម្រះអីហ្នឹងខ្ញុំឆ្កាក់គ្រាប់វាឲ្យហើយមកនិយាយទៅគឺរៀបចំពូជរាល់អស់ហ្មងតែពេលញ៉ាំគឺគ្រាន់តែដកវាមកយកតែចំអិនទៅហើយសត្វតិចកដោខ្ញុំដាក់ជន់ក្រមម្ទេសហើយនឹងពេញប៉ោះអីខ្ញុំដាក់ជន់បន្ទាប់ហ្នឹងហើយបន្ទាប់មកទៀតមានរ៉ែសដាយហើយនឹងពោតប្រាំងហ្នឹងខ្ញុំដាក់វាលើគេបន្ទាប់មកទៀតគឺខ្ញុំខកវាយកទៅក្នុងទូទឹកកកទៅឥឡូវខ្ញុំមកលាយអំបិលជាមួយនឹងទឹកខ្មេះសម្រាប់ធ្វើជ្រក់ដោយសារជ្រក់ខ្ញុំវាខ្ញុំប្រឡាក់អំបិលវាទុកហើយឥឡូវវាចេញទឹកបានច្រើនមែនតើអញ្ចឹងខ្ញុំពូតវាពូតវានៅក្នុងនោះមានអំបិលហើយណាបងប្អូនដាក់ទៅឡើងចេញទឹកមកឡើងច្រើនពូតវាឲ្យអស់ឲ្យស្ងួតចឹងមកអាសល់កតិកកតិកហ្នឹងខ្ញុំកាយយកមកទាំងអស់ពូតឲ្យលាស់វាឲ្យស្ងួតចឹងណាខ្ញុំគាត់តែពូតយកទឹកចេញទេខ្ញុំអត់លាងទឹកទេខ្លាចវាអស់ជាតិព្រោះបន្លែនេះខ្ញុំលាងស្អាតទេមុនធ្វើជ្រក់អញ្ចឹងខ្ញុំចាក់វាចូលវិញហើយភ្លក់មកបើវាប្រៃឡមឡមអញ្ចឹងមិនខ្ញុំដាក់អំបិលទៅមកសាគីហើយទឹកខ្មេះ4សាគីហ្នឹងទៅហើយខ្ញុំច្បល់វាហើយខ្ញុំភ្លក់មើលជូរប្រៃឡមខ្ញុំក្រោបទុកទៅក្នុងចានដែកចានដែកអ៊ីណុកហ្នឹងណាខ្ញុំអត់ដាក់ក្នុងប្រអប់ទេឲ្យតែខ្ញុំធ្វើជ្រក់ហើយយកវាទៅដាក់ក្នុងប្រអប់ប្រអប់ឡើងស្អុយងោងព្រោះអត់កើតហ្មងសម្រាប់ចានដែកធំនេះខ្ញុំញ៉ាំនៅពេលក្រោយអញ្ចឹងខ្ញុំយកថង់ប្លាស្ទិកគ្របវាសិនកុំឲ្យស្អុយទូទឹកកកហើយរួចរាល់ហើយបន្លែថៃសាច់ដែលខ្ញុំទិញមកនោះខ្ញុំប្រមូលវាដាក់ចូលទៅក្នុងទូទឹកកកអានេះអត់ទាន់ត្រូវលាងខ្ញុំដាក់វាជន់ក្រោមសិនហើយផ្នែកខាងកកគឺមានត្រីហើយនិងសាច់គោខ្ញុំប្រឡាក់វាដាក់ឡើងកកវីដេអូខ្ញុំសូមចប់តែប៉ុណ្ណេះបងប្អូនសូមអរគុណបងប្អូនដែលចូលទស្សនាវីដេអូខ្ញុំសង្ឃឹមដល់បងប្អូនចូលចិត្តវីដេអូមួយនេះ